លើពីសេវាអ៊ីនធឺណិតលោកស៊ុនសេរីរដ្ឋាដែលត្រូវបានគេស្គាល់ថាជាប្រធានគណៈបកនយោបាយមួយនោះហើយដែលធ្លាប់ជាប់ពន្ធនាគារផងពាក់ព័ន្ធទៅនឹងសកម្មភាពនយោបាយប្រជាអំពីច្បាប់របស់ប្រជាជនកម្ពុជាហើយនៅលើទំព័រ Facebook របស់គាត់កាលពីម្សិលមិញនេះគឺគាត់បានសម្ដែងនៅការខកចិត្តនិងមិនសប្បាយចិត្តចំពោះធនាគារ ABA និងធនាគារ Acelida ដែលបានបដិសេធចំពោះពាក្យស្នើសុំខ្ចីលុយរបស់គាត់ក្នុងការប្រកបនៅមុខរបរអាជីវកម្មរបស់ខ្លួនបាទនៅក្នុងខ្លឹមសារដែលគាត់បានបង្ហោះពីទំព័រ Facebook របស់ខ្លួនលោកស៊ុនសេរីរដ្ឋាបានសរសេរថាធនាគារស្រុកខ្មែរគេមិនអោយអ្នកនយោបាយដែលមិនមែនជាគណៈបកប្រជាជនកម្ពុជាខ្ចីលុយរកស៊ីឬធ្វើអាជីវកម្មទេឬហើយជំពាក់លុយក្រុមហ៊ុនអ្នកនយោបាយដែលមិននៅក្នុងគណៈបកប្រជាជនកម្ពុជាក៏គេមិនរវល់នឹងសងយើងដែរឬធនាគារធំ2គឺធនាគារ ABA និងធនាគារ Acelida ថ្មីៗនេះបានបដិសេធចំពោះសំណើកម្ចីលុយពង្រីកអាជីវកម្មរបស់លោកស៊ុនសេរីរដ្ឋាដែលជាមេបកនយោបាយប្រឆាំងនឹងរដ្ឋាភិបាលហើយមានមីក្រូហិរញ្ញវត្ថុផ្សេងទៀតក៏បានបដិសេធក្រោមលេសនឹងហេតុផលដូចគ្នានេះដែរដូច្នេះហើយបានជាលោកស៊ុនសេរីរដ្ឋាបានសួរត្រឡប់ទៅវិញថា1អ្នកនយោបាយមិនបាច់រកស៊ីមិនបាច់ប្រកបរបរអាជីវកម្មអ្វីទេឬចាំតែជាប់ឆ្នោតមានកៅអីទៅអង្គុយសញ្ញេពុករលួយមែនឬ2ស្រុកខ្មែរមានច្បាប់ហាមបិទសិទ្ធិអ្នកនយោបាយដែលរិះគន់គណៈបកកាន់អំណាចមិនឲ្យខ្ចីលុយធនាគារឬបើអញ្ចឹងខ្ញុំបើកគណនីនៅធនាគារយកលុយខ្ញុំទៅរកស៊ីទៅផ្ញើហើយបើកគណនីធនាគារឲ្យខ្ញុំធ្វើអ្វីខ្ញុំប្រើសេវាធនាគារដើម្បីវេលុយទូទាត់ថ្លៃទំនិញតើឲ្យខ្ញុំប្រើសេវានឹងធ្វើអ្វីដែរម្ដេចក៏មិនបិទសេវាគណនីរបស់ខ្ញុំទាំងអស់ទៅទី3ខ្ញុំខ្ចីលុយមិនមែនយកឈ្មោះគណៈបកនយោបាយទៅខ្ចីទេខ្ញុំយកឈ្មោះប្តីប្រពន្ធខ្ញុំទៅខ្ចីយកទ្រព្យរួមរបស់ប្តីប្រពន្ធខ្ញុំទៅដាក់បញ្ចាំយកមុខរបរយកការបញ្ជាក់ចំណូលចំណាយការរកស៊ីរបស់ប្តីប្រពន្ធខ្ញុំទៅដាក់បង្ហាញហេតុអ្វីត្រូវណែនាំខ្ញុំថាបើចង់បានលុយខ្ចីអ្នកត្រូវឲ្យរកអ្នកផ្សេងចូលឈ្មោះជំនួសហើយដាក់មុខរបរទ្រព្យសម្បត្តិរួមរបស់ប្តីប្រពន្ធខ្ញុំទាំងអស់ជារបស់អ្នកផ្សេងទៅវិញតើលោកជាប្រធានធនាគារស្រុកខ្មែរនឹងជាមេរៀបចំឯកសារភូតកុហកបោកប្រាស់របៀបនឹងឬ4ចំនួនលុយដែលខ្ញុំខ្ចីមិនបាន 1/3 នៃតម្លៃទ្រព្យដាក់បញ្ចាំខ្ញុំផងហើយចំណូលមុខរបររបស់ខ្ញុំដែលមានការបញ្ជាក់ពី cross income លើសពី 30,000 ដុល្លារក្នុងមួយខែជាមួយគ្នានេះមុខរបររបស់ខ្ញុំបានផ្ដល់ការងារឲ្យមនុស្ស13នាក់ដែលមានប្រាក់ខែចាប់ពី170ដុល្លារដល់350ដុល្លារប៉ុន្តែបែរជាធានាគារមិនឲ្យខ្ញុំខ្ចីព្រោះតែខ្ញុំជាអ្នកនយោបាយហើយធានាអស់នេះយកលុយទៅបោកឲ្យប្រជាពលរដ្ឋមិនមានប្រាក់ចំណូលមិនគ្រប់លក្ខខណ្ឌខ្ចីឲ្យពលរដ្ឋចម្ពាក់ខ្លួនដើម្បីបានរឹបអូសយកដីយកផ្ទះរបស់ប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋមិនសូវយល់ដឹងឬ5សួរថាតើធនាគារទាំងអស់នេះមានធនាគារមួយណាដែលបដិសេធមិនឲ្យអ្នកនយោបាយក្នុងគណៈបកប្រជាជនខ្ចីលុយពួកអ្នករកស៊ីអ្នកនយោបាយក្នុងគណៈបកប្រជាជនសុទ្ធតែត្រូវបានបដិសេធមិនឲ្យខ្ចីលុយដូចខ្ញុំមែនឬហេតុអ្វីក៏រើសអើងអ្នកនយោបាយបកផ្សេង6ធនាគារទាំងអស់ដែលរកស៊ីនៅស្រុកខ្មែរជាធនាគារឯកជនឬក៏ជាធនាគាររបស់គណៈបកប្រជាជនកម្ពុជាមួយទៀតចុងក្រោយខ្ញុំសូមបញ្ជាក់ថាធនាគារ ABA នៅជំពាក់លុយក្រុមហ៊ុនខ្ញុំដែលក្រុមហ៊ុនខ្ញុំមានឈ្មោះថាសេរីរដ្ឋា Business Network Co Limited ចំនួន450ដុល្លារជំពាក់ជិត3ឆ្នាំហើយមិនទាន់បង្វិលលុយសងខ្ញុំផងបាទនេះហើយគឺជាការតូចចិត្តបាទរបស់លោកសុថាតកតងទៅនឹងសំណើកម្ចីលុយដើម្បីប្រកបរបរអាជីវកម្មពង្រីកនៅអាជីវកម្មរបស់គាត់បាទហើយធនាគារ ABA ធនាគារ Acelida បានបដិសេធមិនឲ្យគាត់ខ្ចីទេទោះបីជាគាត់មានទ្រព្យបញ្ចាំមានការបញ្ជាក់អំពីប្រាក់ចំណូលរបស់គាត់បាទយ៉ាងណាក៏ដោយគឺរឿងនេះគឺយើងមិនទាន់បានតកតងលោកស៊ុនសេរីរដ្ឋាដើម្បីសុំការបញ្ជាក់បន្ថែម
ហើយ TNM TV Online ក៏មិនបានតំណាក់តំណងបាទទៅធនាគារ ABA និងធនាគារ AC Leda ដើម្បីបំភ្លឺចំពោះករណីនេះទេប៉ុន្តែយ៉ាងណាក៏ដោយ TNM នឹងធ្វើការតំណាក់តំណងនៅពេលក្រោយហើយនឹងជូននៅព័ត៌មានពីបច្ចុប្បន្នភាពតកតងទៅនឹងករណីលោកស៊ុនសារ៉េរដ្ឋាដែលខ្ចីលុយធនាគារទាំងពីរនេះមិនបាននេះបាទបាទអញ្ចឹងជុំវិញព័ត៌មានដែលលោកស៊ុនសារ៉េរដ្ឋាគាត់បង្ហោះពីតូចចិត្តស្អិតទ្រូងដែលធនាគារឯកជន2ដែលមិនឲ្យគាត់កម្ចីលុយអាហ្នឹងគឺជាសេរីភាពឬក៏ជាសិទ្ធិរបស់ម្ចាស់ធនាគារទេត្រង់គេឲ្យខ្ចីឬមិនឲ្យខ្ចីជាសិទ្ធិរបស់គេប៉ុន្តែយើងអ្នកសុំខ្ចីយើងដាក់ពាក្យចូលទៅបើគេពិចារណាថាឲ្យខ្ចីបានទើបគេឲ្យខ្ចីប៉ុន្តែនេះមិនដឹងជាថាខាងធនាគារគាត់យល់ឃើញថាលោកស៊ុនសេរីរដ្ឋាគាត់មានឯកសារឬបែបបទគ្រប់ឬអត់បាទបានគេមិនឲ្យខ្ចីធម្មតាតែយើងមានឯកសារច្បាស់លាស់គ្រប់គ្រាន់ហើយមានការបញ្ជាក់ច្បាស់លាស់គឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនទាំងអស់តែងតែឲ្យខ្ចីហើយដោយមិនរើសអើងដោយលោកស៊ុនសេរីរដ្ឋានិយាយនោះទេគឺថាអ្នកណាក៏ដោយក៏មានសិទ្ធិខ្ចីទាំងអស់ដើម្បីយកលុយមករកស៊ីបង្កើតអាជីវកម្មផ្សេងៗកុំថាឡើយអ្នកនយោបាយកុំថាឡើយប្រជាពលរដ្ឋសាមញ្ញគឺថាមានសិទ្ធិខ្ចីទាំងអស់ប៉ុន្តែករណីនេះមិនដឹងថាលោកខ្វះឯកសារគតិយុត្តណាមួយដែលធនាគារគេមិនអាចទទួលយកបានហើយបើសិនជាខំបើគេថាយល់ឃើញថាលោកជាមន្ត្រីដែលបើកណបប្រឆាំងគេមិនអោខ្ចីអានឹងជាការអះអាងរបស់លោកទេទូទូធានអឹម TV online មិនហ៊ានបកស្រាយថាយ៉ាងម៉េចមួយយ៉ាងម៉េចពីរនោះឡើយបាទព្រោះថាធនាគារគេបើកអាជីវកម្មរកស៊ីគឺគេចង់បានប្រាក់ចំណេញណាស់អតិថិជនចូលទៅមានប្រាក់មានអ្វីតម្កល់នោះគឺប្រកាសជាអោខ្ចីហើយអញ្ចឹងបញ្ហាទាំងអស់នេះសង្ឃឹមថាធនាគារ AC Leda ក៏ដូចជា ABA នឹងធ្វើការបកស្រាយបំភ្លឺមកកាន់ស្ថានីយ៍ទូទស្សន៍ TNM TV Online ឲ្យបានជ្រាបថាតើមូលហេតុអ្វីឬមូលហេតុពិតឬមិនពិតដែលលោកស៊ុនសេរីរដ្ឋាគាត់បានលើកឡើងថាគឺស្ថានឯកជនរបស់លោកមិនអនុញ្ញាតឲ្យលោកស៊ុនសេរីរដ្ឋាខ្ចីលុយបានអញ្ចឹងសង្ឃឹមថានៅពេលខាងមុខនឹងមានការបកស្រាយទាំង3ភាគីទាំងលោកស៊ុនសេរីរដ្ឋាទាំងលោកខាងធនាគារ ABA និងខាង AC Leda អញ្ចឹងសង្ឃឹមថា3មុំនេះនឹងបកស្រាយមកកាន់ស្ថានីយ៍ទូទស្សន៍ TNM ដើម្បីឲ្យទូទស្សន៍ TNM មានមូលដ្ឋានក្នុងការបកស្រាយត្រឡប់ទៅស៊ុនលោកស៊ុនសេរីរដ្ឋាវិញឬក៏បកស្រាយទៅសាធារណជនឲ្យបានជៀបថាតើមូលហេតុអ្វីបានគឺស្ថានមីក្រូហិរញ្ញវត្ថុទាំងពីរនេះមិនឲ្យលោកស៊ុនរដ្ឋាខ្ចីលុយបាទអញ្ចឹងព័ត៌មាននេះយើងតាមដានបន្តទៅមុខទៀតហើយប្រសិនបើមានពេលឱកាសល្អណាមួយយើងខ្ញុំក៏ចុះទៅសម្ភាសផ្ទាល់នៅកន្លែងដែលលោកស៊ុនសេរីថាគាត់ថាគាត់បានទៅដល់ធនាគារនោះហើយម្យ៉ាងវិញទៀតគាត់ថា ABA នៅជាពាក់លុយគាត់អានឹងជាសេរីភាពក្នុងការបញ្ចេញមតិរបស់គាត់បើសិនជា ABA ខ្ចីជាពាក់លុយគាត់មែនសងគាត់ទៅតែ400ដុល្លារជាងទេ450ដុល្លារបាទហើយប្រហែលឆ្នាំហើយមិនសងគាត់អានេះទូទាស់យើងខ្ញុំនិយាយទៅតាមអ្វីដែលលោកស៊ុនសេរីថាគាត់បានលើកឡើងទេអញ្ចឹងយើងត្រឡប់មកវិញសូមឲ្យខាង ABA ក៏ដូចជា AC Leda មេតាមានការបកស្រាយដើម្បីកុំឲ្យសាធារណជនគេយល់ច្រឡំថាធនាគារឬក៏គ្រឹះស្ថានរបស់លោកបើកមកដើម្បីរកស៊ីនេះគឺកាន់ខាងប៉នេះប៉នោះណាអញ្ចឹងដើម្បីកុំឲ្យគេប្រកាន់ថាធនាគាររបស់លោកទាំងពីរនេះកាន់ជើងគណៈបកប្រជាជនឲ្យតែខ្ចីឲ្យតែគណៈបកប្រជាជនខ្ចីបានឲ្យហើយគណៈបកប្រឆាំងខ្ចីមិនឲ្យគឺថាលោកបាក់លោកអាចបកស្រាយលោកអាចបកស្រាយថាលោកស៊ុនរៃថាតើគាត់ខ្វះអ្វីខ្លះដែលខាងធនាគារលោកបានឲ្យខ្ចីហើយបើឲ្យខ្ចីក្នុងរូបភាពណាខ្លះនឹងឲ្យសង្ឃឹមថាលោកមានការបកស្រាយដើម្បីឲ្យសាធារណជនបានជ្រាបកុំឲ្យព្រោះឥឡូវនេះលោកស៊ុនរៃថាក្នុងនាមគាត់ជាមន្ត្រីម្នាក់ដែលបើកខាងគណៈបកប្រឆាំងនឹងគាត់បានលើកឡើងអញ្ចឹងគាត់ថាតើគណៈបកប្រឆាំងមិនឲ្យខ្ចីហើយគណៈបកដែលថាស្របឲ្យខ្ចីឬយ៉ាងម៉េចប៉ុន្តែនេះគឺជាការលើកឡើងរបស់លោកស៊ុនសេរីថាទេអញ្ចឹងដើម្បីកុំឲ្យសាធារណជនមានការភ័ន្តច្រឡំសូមឲ្យខាងធនាគារទាំងពីរលើកតលិហេកមកបាទដើម្បីដាក់លើតុទាំងអស់គ្នាមកផ្សាយហើយជូនឲ្យលោកស៊ុនសេរីថាគាត់ដឹងវិញថាមូលហេតុដែលមិនឲ្យខ្ចីដោយកត្តាចេះមួយចេះពីរបាទហើយមូលហេតុដែលថាមកទៀតគឺថាធនាគារអាចបកស្រាយឲ្យសាធារណជនបានជ្រាបកុំឲ្យគេមានការភ័ន្តច្រឡំបាទសូមអរគុណខ្ញុំសូមបន្ថែមបន្តិចផងដែរដើម្បីជម្រាបជូនដល់ប្រិមិត្តយើងគឺបន្ទាប់ពីលោកស៊ុនសេរីរដ្ឋាបានបង្ហោះនៅខ្លឹមសារបែបនេះនៅក្នុងទំព័រ Facebook របស់ខ្លួនគឺមានអ្នកដែលចូលមក comment ជាច្រើនបាទតកតងទៅនឹង
vậy đây quất sầm đai nó ca mình bên chất cho phù thế này kia từng pi nưng cứ miền comment chỉ tràn cứ tìm mũi cứ chiêm tăng dù bà chiêm tăng dù quất ban comment mau tha khang thế này kia cất lừa han để pay sầm rập lục pu pru lục pu phu nội yo bay ngày nào mũi lục pu miền pa nhà ha cho pu khôn ai tiết nó khôn nội yo bay là bọc luôn lục pu ta ban là na mơ ca khâu trâu đắc non mà chi vật cam nâng song lôi thế này kia bà mũi tiết cứ vai ri niêng và vai ri niêng quạt bàn comment tha bẩn tốt khang thì nia kia có mình trừ tiếng sông đai pu kết mưa tư ba khnia mình thơ chăng khnia mình bạ để sai bốc lực trừ bạ càng nhiều rồi rồi nè trừ đọt sai mui chỉ mui ở thế để chân nè na mình o ba miên nè mộc chay đầm bay bùng rì mộc bò rộc xì cho ba lo nói cho nên xôm bị cha na yu yu đo khang thì nia kia phong đại kia prap hết phong ở hai nè ba giờ mũi tiệt ba sau mai phu ba sau mai phu bạn comment tha nức khơi về đại promo lôi pi nè nơi bờ tê cứu sưu na đại quan tài nơi dây tháp bộ prachang cứ chia bộ phu nè nơi yêu bài bằng cấp cách nâng chia à yong rob bỏ ở à yong cứ pra hô châu được tức ác xì chai mà sẽ rấy trong một trong đo một trong rọc xí từ kì xua mục xua khói chị rực cố hói mình ai lôi chạy tiệt mà mùi tiết lục camera dùm mình men ai tài miên được bọc mình chăm kì ai chạy nụ tê xong khăn mục rọc bò nâng đại lục trong thư nụ ai chạy rốt chùm nô xong kê vinh đai rực ọt hói mục rọc bò miên hà nịp phây rực ọt và trâm chì mê bạc cả bách cả bốc kê mình khóa tê thế nia kia kìa miên cô ca rồi bọc kê tu chìa miên chùm nô chẳng tay bà phục chùm nô mình chùm bà lúa xong bây ta chào vài khát nó có kê mà nói chạy phong à à à bà đừng nâng miên mà chùm nô nâng hơi tam bất tư xong bây ta khang tình nia kia chiết nê Campuchia rồi bỏ dương có lô bà bà đai bà đam tư cử sản hệ đàn bà thộ tầng ốc cử sản ai cử chôn tầng ốc bà đam tư tầng ốc thá ประสบบาดเจ็บชนบกคลุนหมกใจยืดเตะเตะมือเนื้อเตะชนบกคลุนแต่ตาเตะชนนุ๊กอาจมีระดับเพียบบังประซองตลอดมาเวนต์ออดบาสันจีเจือมือเตะเคยท่าอดมีระดับเพียบซองตลอดมาเวนต์คือท่ามันอาจอนุญาตเอาเนี่ยน้องใช่ทีวัวโปรฟิท่าบาสันเฟื่องจังวิอาจขัดบังต่างสองครั้งที่มุ่ยอาจเฟื่องเอาคือสถานขัดบังที่ปีอาจเฟื่องเอาไปเชียร์บอลไกลกรอเตอร์กันไกลกรอเตอร์จังนี่คือไปให้ชีสำลังเคยท่า lục xuân dưới và tháp hay chỉ quạt bao tới hay quạt đặt tầm co lại cái đó bên tay à ca song tận lọc bằng vĩnh đôi chuyện thật thế cho cuộc kiện ao từ chắc mình chắc đấy bà năng này chân bàn tha riêng khác đôi luôn mình đã quạt cả bên má cả tha dương miếng phong mình ấy mình quạt thật cái ao bà sầm khán cứ tha mục là bò dương đau được ọt hay miền đại khác kia cả bọn tha luôn trên đại này vô bài chân bộ ông mà tha miền hà này pay same same tới miền đại na kia đại song làm luôn đẹp bóng nuôi chân chân cái ai mưa lửa nặng đai nè hai này phải xem xe chân được xong ba này dây ta phải đam tì mà chân tha cả xây cứ chỉ sệt ở bờ dương hay xong xây dương đặt đồng co cứ chỉ sệt ở bờ dương xong đồng co trọ bờ dương vận tải không cả ao xây cứ chỉ sệt ở bờ mình chắc micro rành rành thọ nọ và pro quát quạt dối khơi riêng riêng luôn quạt thả bởi ao xây tới ta nơi ngay cả mốc bên hai này phải được ọt hai bữa sân chỉ ọt hai này phải và quạt chỉ quạt ao xây thôi mình chân năng hơi ní cứ chia bài bắt này cả roxy rồi bắc kurdistan ai cứ chuẩn được ở đây thì ní cứ chiết campuchia bán phát nằm bà